សួរខ្ញុំថាម៉េចមិញ ឃើញថាគេ post អីគេសង្សារជួលអីគេអត់ទាន់យល់ទេនេះតាមអត់ទាន់ឥឡូវបកស្រាយមកតាមអត់ទាន់ទេនេះ post អីគេហើយលិនអី like អីគេមើលនិយាយមើល អត់ទេអឺចេះបកស្រាយនៅក្នុងវីដេអូហ្នឹងហ្មងហើយមុខមេហ្មងមេឡាកម៉ូហ្មងឥឡូវគេពងអា trend រឿងជួធ្វើសង្សារអញ្ចឹងណាហើយខ្ញុំឃើញគេ post រូបខ្ញុំពាក់ព័ន្ធជាមួយខ្ញុំអញ្ចឹងណាថាខ្ញុំហ្នឹងជួលគេធ្វើសង្សារឥឡូវចប់កុងត្រាហើយអញ្ចឹងអត់មានត្រូវពាក់ព័ន្ធជាមួយខ្ញុំទៀតទេអញ្ចឹងទៅចា ហើយអញ្ចឹងហ៎ ហ្នឹងហើយលក្ខណៈថាគេចង់ប្រាប់អ្នកមហាជនទាំងអស់គ្នាអញ្ចឹងណាចាអញ្ចឹងខ្ញុំបញ្ជាក់ថាចេះបានជួលទេមានលុយណាជួលខ្ញុំមិនមែនម្ចាស់ brand ផង មិនចាស់ brand ផងហើយចុះមិនចោះហើយចុះពេលមិញ live បកស្រាយថាម៉េច ខ្ញុំប្រាប់ថាខ្ញុំអត់បានជួលទេគីឡូគេ post របៀបថាគេ post តែគេទៅណាតែគ្រាន់តែវាជាប់រូបយើងអញ្ចឹងទៅខ្លាចបងប្អូនមួយចំនួនគាត់យល់ច្រឡំថាខ្ញុំហ្នឹងពេលដែលដៃគូពីមុនណាខ្ញុំជួលគេយកមកធ្វើសង្សារដើម្បីផ្ទុះ view អីចឹងទៅចាខ្ញុំបញ្ជាក់ថាចេះខ្ញុំអត់មានដៃគូស្នេហាជាមួយអ្នកណាទេគ្រាន់តែថតលក្ខណៈថតថតឲ្យគាត់ទៅផ្ទះរៀងៗ តាំង ខ្លួន ស្គាល់លិនមកដូចជា3ឆ្នាំ4ឆ្នាំហើយ3ឆ្នាំ4ឆ្នាំហើយឃើញតែម្នាក់ចាស់នឹងឯងអត់មានឃើញតិចបដានេះតិចបដានោះហើយផងបើសិនជាការសំដែងគឺយើងធម្មតាយើងបដាអ្នកនេះបដាអ្នកនោះអញ្ចឹងត្រូវអត់ ចា តែដល់ពេលគាត់គាត់លក្ខណៈថាយើងមើលទៅពិតប្រកបតាតែគីឡូមកពីគាត់បែកគ្នាដោយសារគាត់រស់នៅមិនចុះសម្រុងអីយើងអត់ដឹងទេណាតែគ្រាន់ឃើញគាត់បែកគ្នា ជឿថារឿងវាកន្លងផុតយូរឆ្នាំហើយយើងលើកមកនិយាយក៏វាអត់សមដែរយល់អត់អញ្ចឹងយើងអត់ចង់ឲ្យមានបញ្ហានឹងកើតឡើងទេសម្រាប់ខ្ញុំផ្ទាល់ខ្ញុំខ្ញុំបញ្ជាក់នៅក្នុងវីដេអូរបស់ខ្ញុំគឺខ្ញុំអត់បានជួលអ្នកណាធ្វើសង្សារទេហើយក៏គ្មានកុងត្រាសង្សារស្អីជាមួយអ្នកណាដែរបញ្ជាក់កន្លែងហ្នឹងហើយដៃគូរបស់ខ្ញុំបើថតអាគេថតលក្ខណៈលេខចម្រៀងវាតែតែមានស្រីមានប្រុសហើយត្រូវអត់អញ្ចឹងកុំចោទខ្ញុំថាអូខ្ញុំដៃគូច្រើនសូមបញ្ជាក់ឈ្មោះឲ្យច្បាស់និយាយកុំប៉ះពាល់គេអីចឹងទៅចាខ្លាចគេអត់មានទីផ្សារយកប្រពន្ធយកអីអូយហត់ណាខ្ញុំវាគ្មានគោលបំណងទៅធ្វើរឿងបែបហ្នឹងកើតឡើងទេត្រូវអត់មេ ឥឡូវចេះទៅខាងនោះក៏ចប់ខាងយើងក៏ចប់ទៅព្រោះដោយសារឃើញក៏ចប់គ្នាយូរដែរចឹងបើកាលណាយើងបន្តវាមិនល្អទេចឹងណាព្រោះដោយសារយើងក៏គិតទៅថាយ៉ាងណាមនុស្សក៏ធ្លាប់រាប់អានគ្នាស្រឡាញ់គ្នាដែរចឹងកុំឲ្យមានទំនាស់អីល្អជាងទុកមុខគ្នារាប់អានថ្ងៃក្រោយទោះមិនបានកាន់ដៃគ្នាជាគូអនាគតយើងទុកមុខគ្នារាប់អានទៅទោះជាមនុស្សធ្វើការមួយគ្នាក៏ដោយមនុស្សស្រឡាញ់គ្នាក៏ដោយពេលដែលយើងបញ្ចប់គ្នាគឺយើងទុកមុខរាប់អានទៅល្អមែនតើដាក់ធေါ်ប្រាស់ច្រើន កាន់តៃកាន់តៃថាមិនពេញចិត្តឬក៏មិនចូលចិត្តក៏ប្លុកចោលទៅចា កាលណាយើងខឹងមនុស្សម្នាក់យើងស្អប់មនុស្សម្នាក់ស្មើនឹងយើងដូចដុតខ្លួនឯងអញ្ចឹងហើយយើងហត់យើងមានអារម្មណ៍ខឹងស្អប់តែបើយើងមានអារម្មណ៍ថាយើងបើកចិត្តទលាយើងមិនខឹងអ្នកណាមិនឆ្លោះមួយអ្នកណាជីវិតយើងគឺជាក្តីសុខពិតប្រាកដ ចា ព្រោះយើងអត់ក្តៅក្រហាយនៅក្នុងចិត្តរាល់ថ្ងៃអត់អត់ខឹងអ្នកណាហើយក៏អត់ច្នៃអ្នកណាដែរព្រោះអាហ្នឹងគឺជាក្តីសុខពិតប្រាកដរបស់យើងសេតតែម្យ៉ាងឯងគឺទុករបស់យើងដែលយើងជួបការលំបាករាល់ថ្ងៃដូចជាគ្រួសារដូចជាអីតែប៉ុណ្្នឹងទេតែបើថាទុកដោយសារស្អប់គេឈ្នានេះគេអីគឺអត់មានហ្មងនេះហើយគឺជាអ្វីដែលក្តីសុខពិតប្រាកដ ចា អញ្ចឹងយើងតបតតែប៉ុណ្្នឹងទៅបានហើយតែយើងមិនតបស្ងាត់ហើយ បានហើយយើងគ្រាន់តែបកស្រាយអ្វីដែលវាមិនមែនជាការពិតបើវាជារឿងការពិតយើងក៏មិនបកស្រាយដែរយើងចង់និយាយថាកុំឲ្យមានអ្នកយល់ច្រឡំថាអើខ្ញុំត្រូវចំណាយលុយផ្ទាល់ខ្លួនទៅជួលអ្នកនោះមកធ្វើសង្សារដើម្បីផលប្រយោជន៍អញ្ចឹងណាខ្លួនឯងអញ្ចឹងណាហើយនេះគឺវាអត់សមហេតុផលមែនតើហើយខ្ញុំមិនមែនជាមនុស្សម្នាក់ដែរញ៉ាំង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 ខុសរបៀបទេតែខ្ញុំចង់មកនិយាយពីបញ្ហាហ្នឹងថាខ្ញុំមិនបានជួលអ្នកណាធ្វើជាសង្សារទេចាអើយប៉ានេះដែរជួលអ្នកណាធ្វើសង្សារហ្នឹងធ្វើកូនពិសេសអេទំសុំពិសេសធ្វើកូនភាសាមេឡាកម៉ូមិនល្អជាង ទទួលដៃ10 ញ៉ាំខ្ញុំឥឡូវខ្ញុំត្រៀមចិត្តដែរថានឹងញ៉ែម ញ៉ែកូនខ្ញុំ កូនក្លំមិនមែនសងទេណា មិនសងហ្មងហី នាំបងប្អូនទៅមើលវីដេអូបន្តសូមណែនាំជាមួយស្រួលកសក់ Uva សេរីចាស់ចាបងប្អូនសួររកច្រើនខ្លាំងមែនតើថា Uva សេរីចាស់នៅលក់អត់បងប្អូនគឺនៅមានលក់ដដែលចាបងប្អូនអាចរកទិញបានតាមគាត់ថាតំណាងចែកចាយឬក៏ក្នុងទីផ្សារចាជាពិសេសក្នុង page របស់ខ្ញុំផ្ទាល់បងបងដែលគាត់កំពុងតែមានបញ្ហាសក់ឡើងចាឡើងកែសក់ជ្រុះខ្លាំងសក់ដាច់សក់ចម្ពាក់សក់ថាលេងពណ៌ខូចត្រង់ខូចអ៊ុតរុនខូចក្រុមហ៊ុន Uva គឺលក់ជាមួយផលិតផលដែលល្អមានស្តង់ដាជាផលិតផលដែលមកពីប្រទេសកូរ៉េផ្ទាល់តែម្ដងចឹងបងប្អូនដែលគាត់ចង់បានកុំភ្លេច chat ចូល page របស់ខ្ញុំ